ូមគោរពនឹងជំរាបសួរប្រិយមិត្តទាំងអស់គ្នាជាទីមេត្រីតើមានរឿងអ្វីកើតឡើងបានជាអ្នកនាងខ្ញុំស្រក់ទឹកភ្នែកនៅលើទំព័រទាំងគូហើយថែមទាំងបានដាក់នៅពាក្យពេចន៍នៅក្នុងបណ្ដាញសង្គមរបស់ខ្លួនថាតារាកំ pl ែងស្រីមានវោហារស័ព្ទគឺអ្នកនាងខ្ញុំដែលមានសមត្ថភាពសម្ដែងល្អក្នុងក្រុមកំ pl ែងនាយពាក់មីរបស់ប៉ុស CTN ក្រោយក្លាយជាមួយម៉ែកូនមួយអរិយៈពេលជាច្រើនឆ្នាំមកអ្នកនាងខ្ញុំក៏បានសម្រេចចិត្តរៀបអាពាហ៍ពិពាហ៍ជាមួយតារាកំ pl ែងដូចគ្នាគឺនាយកៃដរដោយពុំបានប្រារព្ធពិធីធំដុំអីទេគ្រាន់តែធ្វើការសែនព្រេននិងពិធីជួបជុំបងប្អូនសាច់ញាតិទាំងសងខាងតែប៉ុណ្ណោះក្រោយពីចាប់ដៃគូជីវិតជាមួយនឹងនាយកៃដរអ្នកនាងខ្ញុំចាប់ផ្ដើមបង្កើតមុខរបរជាច្រើនផ្សេងទៀតក្រៅពីអាជីពសិល្បៈក្នុងនោះរួមមានការពុះដីលោលក់លក់សាច់ក្រកតាមអនឡាញជាដើមដោយអ្នកទាំងពីរប្រឹងពួតដៃគ្នារកស៊ីទាំងយប់ទាំងថ្ងៃគ្មានពេលឈប់សម្រាកទេចំណែកឯរឿងជីវិតគ្រួសារថ្មីថ្មោងក៏មិនដែលមានរឿងអ្វីនោះដែរស្រាប់តែមានរឿងមួយដែលអ្នកនាងខ្ញុំបានបង្ហោះលើបណ្ដាញសង្គម Facebook ពីការលំបាករបស់ខ្លួនអមជាមួយនឹងរូបភាពស្រាប់ទឹកភ្នែកជោគជាំលើទំព័រទាំងទ្វេដែលអ្នកនាងបានសរសេរថាជាលើកទី1ដែលខ្ញុំហ៊ានបង្ហោះរូបភាពពីបាក់ចិត្តស្រាប់ទឹកភ្នែកព្រោះតែត្រូវរងសម្ពាធផ្លូវចិត្តហេតុអ្វីចាំបាច់ដាក់គំនាមឲ្យខ្ញុំមិនសប្បាយចិត្តឬយ៉ាងម៉េចពេលឃើញខ្ញុំធូរធារឬចង់ឲ្យខ្ញុំលំបាកតលស្លាប់មិនដឹងថាអ្នកនាងខ្ញុំរងសម្ពាធអ្វីពីនរណាមកពីខាងណានោះទេចាអ្នកនាងខ្ញុំបានបង្ហោះនូវរូបភាពដែលអ្នកនាងយំជោគជាំនៅលើផ្ទៃមុខតែម្ដងហើយអ្នកនាងក៏មិនបានបញ្ជាក់ដែរថាតើបញ្ហានោះគឺជាអ្វីគ្រាន់តែដឹងថាប៉ះពាល់ដល់សម្ពាធផ្លូវចិត្តរបស់អ្នកនាងខ្លាំងមែនទែនមួយរយៈពេលចុងក្រោយនេះយើងឃើញថាអ្នកនាងខ្ញុំគឺបានបង្កើតមុខរបរជាច្រើនដែលក្រៅពីអាជីពសិល្បៈមានដូចជាការលក់សាច់ក្រកតាមអនឡាញក៏ដូចជាការពុះដីលោលក់ផងដែរហើយជុំវិញនឹងរឿងនេះអ្នកនាងខ្ញុំមិនបានបង្ហើបនៅរឿងដែលធ្វើឲ្យអ្នកនាងពិបាកចិត្តនោះទេដូច្នេះហើយពួកយើងនឹងដឹងនៅពេលក្រោយថាហេតុអ្វីបានជាអ្នកនាងខ្ញុំយំបែបនេះចា៎ហើយតកតងនឹងព័ត៌មាននេះដែរក៏សូមបញ្ចប់ទៅត្រឹមនេះអរគុណបងប្អូនទាំងអស់គ្នាក្នុងឱកាសបុណ្យអុំទូកខាងមុខនេះក៏សូមជូនពរដល់បងប្អូនទាំងអស់គ្នាឲ្យមានសុខភាពល្អសំណាងល្អរកស៊ីទទួលទានមានបានគ្រប់ក្រុមគ្រួសារធ្វើដំណើរទៅណាមកណាប្រកបដោយសេចក្តីសុខនិងសុវត្ថិភាពទាំងអស់គ្នាចា៎សូមអរគុណសូមគោរពលា